សូមបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានចំណេះដឹងសុខភាពពិតជាអស្ចារ្យមែនផឹកទឹកនេះតែមួយកែវថ្លើមអ្នកនឹងស្អាតដូចដើមម្ដងទៀតព្យាបាលជំងឺថ្លើមឬខ្លាញ់រោមថ្លើមជួយសែឲ្យអ្នកកើតថ្លើមបានដឹងផងភេសជ្ជៈមួយនេះជួយកម្ចាត់ជាតិពុលពីរាងកាយលាងសម្អាតថ្លើមគ្រប់គ្រងការរំលាយអាហារបង្ការជំងឺថ្លើមឬខ្លាញ់រោមថ្លើមលាក់ប្រសិនបើអ្នកមិនចង់ប្រើថ្នាំទេនេះជាវិធីសាស្ត្រព្យាបាលជំង
tức 1 lít, tức khó mông bằng tách, đảm bấy bằng thái mô chiệt. Rồi biếp thử, đã tức lưu chẳng khán đâm ỏi bụng, đã xa lạc chi ông cám khó nông tức bụng bằng nửa tí xong đỏ chênh. Đã tức rồi chá ma, nâng tức rồi, tức khó mông chôn, hai ai bị xa bàn hời. Nếu ai phát viên tiền trở chiếc rửa đáy của bán, viên nâng chúi xong át lặng, chúi rùm lì à ha, nâng chúi đo cổ xa vì ấy là ní, công tiện tử, nịa nâng mình sẽ đại cao ý lời. Các chư bằng buông cỏ, tại cao miên lang chẳng buộc mà nốt cổ quý, chia thôi mà đà, chư bằng buông cỏ, cứ là tập hiệp, là tập hôn này cả chá lòng mì rốt. Đại trở bán bằng cỏ lắng đòi cả chá lòng mì rốt nâng bà tử đi, ổn xót rốt cái chiếc môi chùm nún đôi chìa chì ổng cám, ai cả bằng thói cả chư bằng buông cỏ bàn giang miên bởi sự tập hiệp. Rốt sở nhá, nơi cá chư bằng buông cỏ. Rốt sở nhá, nơi cá chư bằng buông cỏ ai miên lệ khả nạ, bì xa ra tư một chúng, ai xa ra lơ mua lạ hẹt. Rốt sở nhá, tù tư ai rùm một chỗ tiên bì bạc lếp. Rốt mô bằng buông cỏ chư chắc nà bê đai nè dây, ưu lếp. Bằng buông cỏ xung ngút nâng cả hàm côn còn đó nâu đồng bọn cỏ. Cá chư bằng buông cỏ ai bằng cỏ lắng, đòi xa cá trò chịa nâng chìm ngư bà xài. ការប្រើប្រាស់ជីអង្កាមគឺជាឱសថដែលត្រូវបានប្រើជាទូទៅនៅក្នុងផលិតផលប្រើប្រាស់ដូចស្ករកៅស៊ូនិងថ្នាំដុសធ្មេញលើពីនេះទៅទៀតវាត្រូវបានគេប្រើសម្រាប់ព្យាបាលជំងឺដូចជាបញ្ហានៃការរំលាយអាហារការថប់អារម្មណ៍និងការឈឺចាប់ពេលមានរដូវបើយោងតាមមជ្ឈមណ្ឌលវិទ្យាសាស្ត្រនៃសាកលវិទ្យាល័យមួយបាននិយាយថាជាតិមេថុលនៅក្នុងជីអង្កាមជាថ្នាំដ៏ល្អសម្រាប់បំបាត់ការឈឺបំពង់ក៏យ៉ាងមានប្រសិទ្ធភាពការប្រមាននិងការប្រើប្រាស់ជីអង្កាមមិនត្រូវផ្ដល់ឲ្យកុមារតូចៗធ្វើការប្រើប្រាស់ទេប្រសិនបើអ្នកមានអាការៈឈឺក្រពះពោះវៀនអ្នកមិនត្រូវប្រើប្រាស់វាទេជីអង្កាមអាចមានប្រសិទ្ធភាពក្នុងការកាត់បន្ថយអាស៊ីតក្រពះថ្នាំទឹកនោមផ្អែមនិងសម្ពាធឈាមលើកពីនេះទៅទៀតប្រេងរបស់ជីអង្កាមមិនត្រូវអនុញ្ញាតឲ្យប្រើប្រាស់នៅពេលអ្នកមានជំងឺគ្រោះក្នុងថង់ទឹកប្រមាត់ព្រោះវាអាចធ្វើឲ្យជំងឺកាន់តែអាក្រក់ទៅជីអង្កាមជួយព្យាបាលជំងឺគ្រោះក្នុងប្រមាត់គ្រោះក្នុងប្រមាត់ជាការបំពុលឡើងដោយកូលេស្តេរ៉ុលនិងជាតិអាស៊ីតទឹកប្រមាត់ការបរិភោគជីអង្កាមជាប្រចាំនឹងធ្វើឲ្យធ្វើជាភេសជ្ជៈផ្សេងវានឹងជួយការពារនិងជួយសម្រាលពីជំងឺគ្រោះក្នុងប្រមាត់មិនត្រឹមតែប៉ុណ្ណោះជីអង្កាមមានអត្ថប្រយោជន៍ជាច្រើនទៀតដូចជាជួយសម្រួលការហើមពោះនិងការឈឺចាប់ក្នុងក្រពះពោះវៀនជួយបំបត្តិការឈឺធ្មេញក្អួតចង្អោរជំនួយដល់ក្រពះកាត់បន្ថយការឈឺចាប់ពេលមានរដូវនិងប្រើជាគ្រឿងប៉ូវកម្លាំងជាដើមរោគកំហុសឆ្កងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភិទោសដល់ Channel ខ្ញុំបាទផងសូមកុំភ្លេចជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា